Some corrupt and to rip so look looks right and link a yachty group of an. Well, two to win a nixum sajit might, that any nixum some look young at the bot B, the at the body moit, the tongue to nung, the rack complied and nixum. Nung swamai, banom jerk, omnai, the chachun, bump on, let them grow the Santa chumnun. Chumnai at the body B, the tongue to nung, sand propina, can yasin you win, nung a can a yoke, hang tie good, fire, tiger Cambodia. Ban cho room, borrow jet type of car, done by two dozen drunk crew. Dosa tie, chumnun to clean, not to crack chumnun my mother line. Chatham by come, I can't pay with you, some pray mud mcdam dana at the body moy, do it or two. Nuck and up pay that bump on to my chitran, compong tie chub, not to lump back. Dosa tie took chumnun, high throw chum de clone, drunk on line, tea tools about the pip. Nuck crong upon that, come in bomb bong, conk, blanch chitran, the dam and that cat crong, ban swast swine and clang. Done by two with the bump on, done by so what the pip, group near, socks up by, to buy chip water lump back, clang and na, comb and dire or tom lie. The light, the rack complained, the mean pro chip the pip. Nung the two ban car comtra and clang piece of nam hachun, groups rot up a net. Nanning chung lung swam white ban chuch chai om noi. រួមមានអង្គភួយមីជាការជួយសម្រួលដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានធូរស្រាលមួយគ្រាក្នុងអំឡុងពេលដែលគ្រោះទឹកជំនន់នេះជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនបានសម្ដែងការត្រេកអរនិងមានចិត្តសប្បាយរីករាយពេលបានឃើញអ្នកនាងនិងបងប្អូនជាច្រើនអ្នកទៀតយកចិត្តទុកដាក់ទៅលើពុកគាត់ហើយបាននាំយកអំណោយជូនដល់ពុកគាត់ថែមទៀតផងទឹកចិត្តដ៏ល្អនេះពិតជាធ្វើឲ្យពុកគាត់រំភើបចិត្តជាខ្លាំង ចានេះគឺជារឿងមួយដ៏ល្អហើយក៏ជារឿងមួយដ៏ប្រពៃខ្លាំងមែនទែនសម្រាប់អ្នកនាងខ្ញុំនិងស្វាមីគាត់មានការអនុត្តសោទៅដល់បងប្អូនដែលកំពុងតែរងគ្រោះដោយសារតែចំនួនទឹកភ្លៀងពួកគាត់បាននាំយកអំណោយទៅចែកជូនទៅដល់បងប្អូនមានដូចជាអង្គភួយនិងមីជាដើមដើម្បីជាការជួយសម្រួលដល់បងប្អូនពុកម៉ែទាំងអស់គ្នាឲ្យបានធូរស្រាលមួយគ្រានៅក្នុងអំឡុងពេលទឹកជំនន់នេះ ចាតេតឹងទៅនឹងអត្តបទទី1នេះខ្ញុំក៏សូមបញ្ចប់និងសូមបន្តជូននៅអត្តបទទី2ដែលតេតឹងទៅនឹងកញ្ញាស៊ីនជូប៊ីននិងអគ្គនាយកហាងតៃគុចហ្វាយអឺតៃគុចកម្ពុជាបានចូលរួមបរិច្ចាគនៅថវិកាដើម្បីជួយដល់ជនរងគ្រោះដោយសារតែចំនួនទឹកភ្លៀងនៅទឹកប្រាក់ចំនួន10000ដុល្លារដោយមកឃើញពីទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលបានរងគ្រោះដោយសារតែទឹកជំនន់នៅពេលនេះធ្វើឲ្យមហាជនក៏ដូចជាបងប្អូនជាច្រើនពិតជាមានការសោ
ច្រើនពិសេសមានគ្រួសារខ្លះត្រូវបាត់បង់សមាជិកគ្រួសារថែមទៀតផងដើម្បីចូលរួមចំណែកនៅក្នុងការជួយដល់ពុកម្ដាយបងប្អូននៅតាមបណ្ដាខេត្តតារាសម្ដែងស្រីដ៏ឆ្នើមគឺកញ្ញាស៊ិនយូប៊ីនបានប្រាប់ទៅគេហទំព័រល្បីក្នុងស្រុកមួយយ៉ាងដូចនេះថាចំនួនទឹកភ្លៀងបានវិប្រហាខេត្តជាច្រើនរបស់កម្ពុជាទាំងក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរថ្នាក់ជាតិថ្នាក់ក្រោមជាតិនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបាននឹងកំពុងចេញប្រតិបត្តិការជួយសង្គ្រោះប្រជាពលរដ្ឋតាមបណ្ដាខេត្តរាជធានីខេត្តដែលរងផលប៉ះពាល់ដោយសារតែចំនួនទឹកភ្លៀងក្នុងនោះកញ្ញាក៏បានបន្តទៅថាហេតុដូចនេះនាងខ្ញុំតំណាងឲ្យក្រុមហ៊ុនតែគុជ Fire Tiger Cambodia និងជាតារាសម្ដែងមួយរូបសូមចូលរួមចំណែកជាមួយប្រមុខថ្នាក់ដឹកនាំក្នុងការជួយសង្គមដែលរួមបរិច្ចាគថវិកាចំនួន $10,000 តបតាមការអំពាវនាវរបស់សម្ដេចតេជោហ៊ុនសែនសម្រាប់ជួយសង្គ្រោះពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នាងខ្ញុំសង្ឃឹមថាទឹកប្រាក់ទាំងនេះនឹងជួយសម្រាលទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋខ្មែរបានក្នុងគ្រាកំពុងមានអាសន្ននេះចា៎នេះគឺជាការលើកឡើងរបស់កញ្ញាស៊ិនយូប៊ីនគាត់បានលើកឡើងថាគាត់ជាអ្នកតំណាងឲ្យក្រុមហ៊ុនតែគុជ Fire Tiger Cambodia ហ្នឹងបានពំនាំយកថវិកាចំនួន $10,000ដើម្បីចូលរួមចំណែកដល់ពលរដ្ឋកំពុងតែរងគ្រោះដោយសារតែចំនួនទឹកភ្លៀងចា៎តែទាំងទៅនឹងអត្ថបទទាំងពីរនេះក៏សូមបញ្ចប់ត្រឹមតែនេះសូមអរគុណសូមគោរពលា